OK សួស្តីអ្នកទាំងអស់គ្នា។អញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំ demo បន្តិចទាក់ទងទៅនឹង tool X Lyric គឺខ្ញុំ update ឡើង version 1.7ហើយនៅក្នុង version នេះគឺខ្ញុំបានបន្ថែម feature មកមួយចំនួនក៏ដូចជាកែ flow ទាក់ទងទៅនឹង Solve Captcha ដោយសារ version មុន Solve Captcha វាយឺតអញ្ចឹងនៅក្នុងនេះគឺខ្ញុំ fix ហើយហើយហើយទាក់ទងទៅនឹងការបន្ថែមគឺខ្ញុំបន្ថែមនៅ API។ អញ្ចឹង API បងប្អូនអាចប្រើ free បានប៉ុន្តែគ្រាន់តែ free នេះវាមិនសូវជាដើរលឿនក៏ដូចជាពេលខ្លះវា limit ដោយសារវា free ណាគេប្រើច្រើនអញ្ចឹងនៅក្នុង version នេះបងប្អូនអាចប្រើ free ទៅមិនចាំបាច់ប្រើរបស់បងប្អូនទេបើសិនបើក្នុងករណីវា limit OK អាហ្នឹងប្រើរបស់បងប្អូនធម្មតាទៅអឺទាក់ទងទៅនឹងការ custom អឺ API ដូចជា Gemini, DeepSeek, ChatGPT គឺបងប្អូនអាចប្រើរបស់បងប្អូនផ្ទាល់ដដែលបានអាហ្នឹងអាស្រ័យទៅលើបងប្អូនទេហើយសម្រាប់តែបងប្អូនដែលគាត់មិនចង់ប្រើរបស់របស់គាត់គាត់ខ្ជិលបង្កើតឬខ្ជិលទិញ OK ប្រើរបស់ខ្ញុំទៅ free។ ហើយទាក់ទងទៅនឹងការ add ខ្ញុំ add ពីរគឺ custom AI ប៉ុន្តែអានេះខ្ញុំអត់តនិយាយទេដោយសារទាក់ទងទៅនឹងការ free នៅលើ website មួយចំនួនវា free ភាគច្រើន DeepSeek DeepSeek version 4 Flash ក៏ដូចជា Pro វា free ច្រើនប៉ុន្តែខ្ញុំរក website អត់តដើរស្រួលវាយឺតប្រើបានប៉ុន្តែគាត់វាយឺតវាយូរអញ្ចឹងប្រើអា free របស់ខ្ញុំនេះទៅអានេះខ្ញុំ host ខ្លួនឯងខ្ញុំយក source code ពីគេប៉ុន្តែខ្ញុំ host ខ្លួនឯងអញ្ចឹងឃើញថាវាដើររៀងគ្រាន់អញ្ចឹងអ្វីដែលខ្ញុំ add គឺអាហ្នឹងណាហើយមួយទៀតគឺខ្ញុំកែទាក់ទងទៅនឹងការ import បទចម្រៀងដោយសារបងប្អូនខ្លះគាត់មានបទចម្រៀងនៅលើ text file ហើយគាត់ចង់ import ចូលទៅក្នុង database គឺអត់បានទេ version មុនណាណាអញ្ចឹង version នេះបងប្អូនអាច import ផ្ទាល់ខ្លួនបានហើយអាទាំងអស់នេះគឺសុទ្ធបទចម្រៀងដែលខ្ញុំបានតេស្តបង្កើតអញ្ចឹងនៅពេលដែលបង្កើតហើយគឺវា save ជា history ជា database ឲ្យបងប្អូនហើយបងប្អូនចង់បង្កើតវាឡើងវិញអត់ពិបាកទេបងប្អូនគ្រាន់តែចុចបើកអានេះមក off on អាហ្នឹងមកហើយបងប្អូន ចុច load មកគឺវាចូលនៅក្នុងនេះហើយអញ្ចឹងបងប្អូនអាចចុចបង្កើតបានហើយបង្កើតបងប្អូនអាចរើស3 platform ណាបងប្អូនចង់បង្កើតជាមួយ Flow Music ក៏បាន Music Full ក៏បាន Suno ក៏បានអត់ជាបញ្ហាតោះអញ្ចឹងយើងអត់តនិយាយហ្នឹងទេខ្ញុំនិយាយទាក់ទងទៅនឹងការ generate ឡើងវិញបន្តិចដោយសារបងប្អូនមួយចំនួនគាត់អត់ទាន់ចេះប្រើហើយគាត់យល់អត់សូវយល់ពី flow។ អញ្ចឹងទាក់ទងទៅនឹងការប្រើប្រាស់បងប្អូនអត់ពិបាកទេបងប្អូនចូលមកដំបូងគឺ lyric creator ហើយបងប្អូនចង់ធ្វើបទចម្រៀងពីអីអញ្ចឹងបងប្អូនវាយទៅបងប្អូនអាចឲ្យ Chat GPT សរសេរឲ្យក៏បានដែរអាហ្នឹងវា professional ជាងណាសរសេរជាមួយល្បះឬក៏មួយ clear ខ្លីៗមកអញ្ចឹងនៅក្នុងនេះខ្ញុំ sample ខ្ញុំវាយតែខ្លីបានហើយខ្ញុំវាយថា sad love song អីចឹងទៅឬក៏ heart break អីចឹងណា heart break song អីចឹងទៅដាក់តែប៉ុណ្្នឹងមកអញ្ចឹងមួយអាល់ប៊ុមឬក៏ប្រហែលបទដែលយើងបានកំណត់ហ្នឹងគឺវាមកទម្រង់បែបហ្នឹងទាំងអស់អញ្ចឹងអានេះចំនួនបទចម្រៀងដែលបងប្អូនចង់បង្កើតបងប្អូនចង់ដាក់មួយអាល់ប៊ុម2 10បទឬ22គឺស្រេចតែបងប្អូននេះអញ្ចឹងនៅនេះខ្ញុំតេស្តថា3បទចុះហើយអ្នកច្រៀងស្រីឬក៏ប្រុសឬក៏ឆ្លើយឆ្លងណាមានស្រីមានប្រុសណាអង់គ្លេសអញ្ចឹងទៅអានេះ long, medium, extra long នេះគឺទាក់ទងទៅនឹង lyric បងប្អូនចង់បានមួយល្មមវែងឬក៏វែងខ្លាំងអញ្ចឹងខ្ញុំតេស្តតែ medium ហ្នឹងហើយបើយើងប្រើនៅលើ Suno ខ្ទង់ប្រហែលជាខ្ទង់3នាទី3នាទីជាងបើសិនបើបងប្អូនយក long វាអាចចូលដល់4នាទី4នាទីជាងណាអញ្ចឹងខ្ញុំយក medium មកហើយបងប្អូនកំណត់ style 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 មានច្រើនបងប្អូនចង់យកមួយណាក៏បានដែរណាកន្លែងហ្នឹងណាហើយបើបងប្អូនអត់ដឹងថា style អាហ្នឹងគេប្រើរបៀបម៉េចបងប្អូនចុចអានេះមើលមកនេះ list ខ្ញុំ list ឲ្យទាំងអស់អាណាមិនអាណាមិនគឺមាន detail នៅក្នុងហ្នឹងអញ្ចឹងខ្ញុំយក heart broken ដោយសារបទខ្ញុំគឺលក្ខណៈបែកបាក់ស្នេហាអញ្ចឹងទៅអានេះបងប្អូនអត់ដឹងក៏បងប្អូនអាចចុចមើលទៅណា normal សម្រាប់បទអី generate general song string នេះសម្រាប់បទអីគេចង្វាក់ pop ចង្វាក់ rock អីចឹងទៅចឹងខ្ញុំអត់និយាយទេដោយសារខ្ញុំនិយាយពី version មុនមុនហើយក៏ដូចជាបងប្អូនដឹងរបៀបប្រើហើយអញ្ចឹងខ្ញុំបន្តពីបានប៉ុណ្្នឹងហើយខ្ញុំចុច add queue មួយ add queue នេះគឺមានប្រយោជន៍អីគឺដើម្បីអាចឲ្យបងប្អូនធ្វើម្ដងបានច្រើន album អាហ្នឹងណាអញ្ចឹងបើបងប្អូនចង់បានមួយ album ទៀតចង់ដាក់អីគេចង់ដាក់ rap អីចឹងទៅ rap who lock lock down earth អីចឹងទៅហើយបងប្អូនយកប្រុសយក3បទដូចគ្នាហើយអានេះយើង select យក rap មកយើងដើររក category វាមកនេះ rap ហើយ add ពឹបអញ្ចឹងវាបាន2 album កន្លែងហ្នឹងណា OK អញ្ចឹងខ្ញុំយកតែមួយ album បានណាលុបនេះចោលមួយអឺអញ្ចឹងកន្លែងនេះគឺកន្លែងដែលយើងត្រូវរើសអញ្ចឹង album ហ្នឹងបងប្អូនចង់ធ្វើនៅលើអី Music Flow ឬក៏ Suno default វាគឺវាចាប់ Music Full អញ្ចឹងបងប្អូនគ្រាន់តែ right click មកយក apply setting។ Apply setting បងប្អូនយក Suno មកបើបងប្អូនបង្កើតលើ Suno ណាយក version V5 បើយើងយក default គឺវាចាប់ last version ដដែលទេអាហ្នឹងណាហើយស្រីហើយ delay ខ្ញុំយកតែ20បានណាហើយនេះបើបងប្អូនចង់ custom play ខ្លួនឯងអ្នកចម្រៀងសំឡេងអីគឺបងប្អូនដាក់ទៅវាយឈ្មោះត្រូវអានេះ style ចឹងទៅអញ្ចឹងខ្ញុំកំណត់អានេះមកខ្ញុំយក39 46ចឹងទៅ save អញ្ចឹងមួយ album ហ្នឹងនៅពេលដែលវា generate ហើយគឺវានឹងបង្កើតនៅលើ Suno មួយតង់ទៀតតោះអញ្ចឹងយើងចាប់ផ្ដើមហើយអាកន្លែងនេះ complete យើងរើសយក API គេសម្រាប់បង្កើត lyric អញ្ចឹងខ្ញុំយក Afri របស់ខ្ញុំមិញណាយក Gemini 3.7 Flash ទៅហើយអាកន្លែងនេះគឺតាក់ទងទៅនឹងចំណងជើងបងប្អូនចង់បានខ្លីមួយល្មមឬក៏វែងជាធម្មតាខ្ញុំប្រើ medium ទេចំណងជើងអត់វែងអត់ខ្លីមួយល្មមណាអញ្ចឹង3បទអញ្ចឹងយើងចុច lyric creator នេះមកនេះអានេះជា Suno account Suno ខ្ញុំខ្ញុំតេស្តណាខ្ញុំតេស្តទេ account នេះសម្រាប់ test tool និង test ឲ្យបងប្អូនមើលជាក់ស្ដែងខ្ញុំអត់ប្រើជាមួយអាហ្នឹងទេOK នេះខ្ញុំតំបង្កើតអញ្ចឹងមានប៉ុណ្ណឹងអញ្ចឹងយើងចាំនេះបង្កើតហើយអានេះវា roll back ទៅ version ទាបដោយសារអា3.7នេះវា limit អញ្ចឹងគឺវា flash ទៅ version ទាបទាប OK បានមកបត់ហើយនេះហើយខ្ញុំបញ្ជាក់កន្លែងនេះ skip DB នេះគឺបើសិនបើយើងបិទមានន័យថាគឺវាទៅ check ជាមួយនឹងបទចម្រៀងចាស់ចាស់របស់យើងអត់ឲ្យជន់ចំណងជើងអត់ឲ្យជន់ទៅនឹង album name ទេគឺវា unique ទាំងអស់អត់ឲ្យជន់គ្នាណាបានពីរបទហើយអានេះស្រួលបងប្អូនបើបងប្អូនចង់ធ្វើច្រើន album អីបងប្អូនគ្រាន់តែ add queue មកបន្ទាប់ពីវា generate lyric ហើយគឺវាមកបង្កើត auto អញ្ចឹង auto ឲ្យបងប្អូន OK សូល capture មួយ OK វាលឿនជាងមុនវាអត់យឺតដូចមុនទេវាលឿនជាងមុនណាអញ្ចឹងនេះយើងមក refresh មកចុច refresh នេះមកមិនដឹងនេះណាយើងផ្ទៀងមើលទៅនេះ where lover go to bled នេះ OK នេះជាឈ្មោះ album ហើយអាទាំងអស់នេះអាហ្នឹងគឺ track list មួយមួយ OK យើងចូលមើលក្នុងហ្នឹងមកវាពងបង្កើត version 5ហើយយើងចូលមើលចេះមកវាត្រូវអត់នេះអ្វីដែលយើងសេរីណា OK Vinus 39 Influde 46ត្រូវ OK អញ្ចឹងយើងអាចតេស្តស្ដាប់បានចូលលេងមកសួរស្ពើតិចហើយមកផ្លែទេអានេះព្រោះខ្ញុំ improve បាន Where's ច្រើន the តាក់ទង blue នឹងសូម engine ខាងវាអត់ពីមុនទេ idling on the shore? I pull the ticket out. អញ្ចឹង3បទហ្នឹងតែមិនពុះទេហើយតាក់ទងទៅនឹងការ download គឺដូចតែមុនទេបងប្អូនចូលកន្លែង music library ហ្នឹងមកហើយ scan scan សារថ្មីអានេះបោះអាចាស់ទេ scan ក៏វាអត់តន់មកដែរដោយសារនេះវាភាសាអត់តន់ហើយនេះបទទាំងអស់ហ្នឹងនេះ4បទនេះវាអត់តន់ហើយប៉ុន្តែវាអឺវា scan ដឹងគាត់ថាបទអស់ហ្នឹងគឺអត់តន់ download បានទេនេះវាមកអត់តន់គ្រប់ទេមកគ្រប់ប៉ុន្តែ download អត់តន់បានទេកំពុង streaming ដោយសារវាអត់តន់ចប់ OK អញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនតាក់ទងទៅនឹងប្រើប្រាស់ X Lyric version ថ្មី1.7ណា